បាន3คลิกមួយកំរោមានណាឡូវក្រមែនតែនបានបានបានពូជទីណាមកហ្នឹងហើយហ្នឹងហើយអូនៅសល់បានคลิกមួយគាត់កាត់ពូជហើយយ៉ាង